Okay សួស្តីអ្នកនរគ្នាចាំក្នុងវីដេអូហ្នឹងគឺយើងនឹងស្រាយទិសបទរបស់យើងតាក់ទង Squishy ទិសបទសំខាន់ក្នុងវីដេអូហ្នឹងគឺ Squishy សាកមួយជា Squid រួមអូខេអញ្ចឹងមិនថាយើងត្រូវស្រាយទៅវិញទៅមក Squishy នាំឲ្យរួមនៅ Squishy សម្រាប់ការស្រាយមកវិញនេះគឺរៀងស្រួលជាងឆ្លងនាំឲ្យអញ្ចឹងមកវិញហ្នឹងគឺយើងសន្មតថា Squid របស់យើងជា Squishy សិនsorry Squid រួមសិនអញ្ចឹងមិនថា AN របស់យើងជារួមអញ្ចឹងឧបមាថា AN វារួមទៅ A ចុះអូខេហើយយើងចង់ស្រាយ Squid នេះ Squishy អញ្ចឹងឥឡូវមុនស្រាយខ្ញុំរំលឹកយមន័យ Squishy សិនអញ្ចឹង Squishy យមន័យរបស់វាគឺ intuitively មានថាតួនៃ Squid ហ្នឹងវានៅគៀកគ្នានៅពេលដែលសន្ទុះកាន់តែធំហើយដល់ពេលយមន័យពេញលេញរបស់វាគឺគ្រប់ epsilon ធំជាង0មានសន្ទុះមួយដែលគ្រប់សន្ទុះពីរដែលធំជាង n ហ្នឹង nm ធំជាង n ប្រវែងរវាង an និង am ហ្នឹងគឺវាតូចអូខេអញ្ចឹងតូចនេះគឺតូចតាមចិត្តចង់របស់យើងគឺ epsilon ហ្នឹងគឺយមន័យ Squid Cauchy ចឹងឥឡូវយើងមាន Squid រួមហើយយើងចង់ស្រាយ Squid Cauchy អញ្ចឹងយើងស្រាយតាមយមន័យហ្នឹងអញ្ចឹងយមន័យរបស់យើងគឺគ្រប់ epsilon អញ្ចឹងមានថាយើងត្រូវ fix epsilon មួយ fix epsilon ថេមួយសិនអញ្ចឹងយើងត្រូវ fix epsilon ធំជាង0ហើយគេទៅរក n អញ្ចឹងទៅអូខេអញ្ចឹងអ្វីយើងមានគឺយើងមាន Squid របស់យើងគឺ Squid រួមអញ្ចឹងតាមយមន័យវាត្រូវមានសន្ទុះមួយសរុបមានថាមានសន្ទុះមួយដែលចាប់ពីសន្ទុះហ្នឹងទៅ Squid របស់យើងហ្នឹងគឺតម្លៃវាគឺនៅគៀក A គ្រប់មានសន្ទុះ n ដែលគ្រប់សន្ទុះចាប់ពី n ហ្នឹងទៅ an ដកអីគេដក a ហ្នឹងគឺវាតូចជាង epsilon អូខេបន្តមកទៀតSquid Cauchy គឺយើងត្រូវមាន2តួអញ្ចឹងតួm ហ្នឹងគឺចៃដន្យនេះគឺយើងយកចាប់ពី n ធំនឹងទៅដែរទៅគឺវា works ដូចគ្នាអញ្ចឹងយើងឃើញថាគ្រប់ n ហើយនិង m ធំជាងស្មើ n អញ្ចឹងចាប់ពី n ធំទៅយើងដឹងថាវិសមភាពនេះវា works អញ្ចឹងយើងអ្នកគ្នានឹងបាន an ដក a វាតូចជាង epsilon ហើយ am ដក a ក៏វាតូចជាង epsilon ដែរអូខេអញ្ចឹងវិសមភាពនេះគឺយើងប្រើបានទាំងពីរអញ្ចឹងយើងអាចយកវាបូកជួបគ្នាដកគ្នាអញ្ចឹងណាតែនេះគឺយើងមិនគ្នាគឺចេះយើងចង់បាន an ដក am ចំណុចនេះគឺយើងប្រើវិសមភាពត្រីកោណអញ្ចឹងត្រីកោណខ្ញុំសេពេញសិនគឺយើងថែមថយតួអញ្ចឹងក្នុងករណីគឺយើងថែមថយដោយតួ a អញ្ចឹងយើងដក a ហើយយើងបូក a ហើយដកជាមួយនឹង am អញ្ចឹងយើងផ្ដាច់វាតាមវិសមភាពត្រីកោណទៅពីរតួនេះអញ្ចឹងវាតូចជាងស្មើតួនេះបូកជាមួយនឹងតួនេះអញ្ចឹង កន្លែងនេះវាជាតម្លៃខាតអញ្ចឹងតម្លៃខាតហើយនឹងដកហើយនឹងតម្លៃខាតនេះដកវាស្មើគ្នាអញ្ចឹងឡើយនេះខ្ញុំដាក់ am ដកជាមួយនឹង a អូខេហើយយើងដឹងថា n សន្ទុះ n និងសន្ទុះ m មួយហ្នឹងវារត់ចាប់ពី n ធំទៅអញ្ចឹងយើងដឹងថាវិសមភាពនេះវាពិតអញ្ចឹងអានេះវាត្រូវតូចជាងស្មើបាទអានេះវាតូចជាងអញ្ចឹងដាក់តូចជាងទៅតូចជាង epsilon អានេះគឺ epsilon អូខេអញ្ចឹងវាស្មើជាមួយនឹង2 epsilon អញ្ចឹងតែពិតអាកន្លែង2 epsilon វាអត់សំខាន់ហ្មងទេបើសិនជាអ្នកគ្នាចង់ឲ្យវាចេញ epsilon ដូចគ្នាជាមួយក្នុងយមន័យរបស់ Squid Cauchy អ្នកគ្នាគ្រាន់តែថែមថយនេះ epsilon លើ2ទៅចេញហើយតែមែនតើអាហ្នឹងគឺវាអត់បញ្ហាអីទេអូខេវាអ្នកគ្នាឃើញ estimation ចុងក្រោយនេះវាជាប់មេគុណ tag គឺអត់ខ្វល់ទេអូខេវាពិតដូចគ្នាចឹងឡើយហ្នឹងខ្ញុំសេយកមកទៅគឺទាញបាន a ហ្នឹង n ហ្នឹងគឺជា Squid Cauchy ចឹងខ្ញុំឲ្យ n របស់យើងជា Squid Cauchy ចឹងអាហ្នឹងគឺឆ្នប់នេះហ្នឹងគឺស្រាយឆ្នប់នេះឆ្នប់មកវិញអូខេអញ្ចឹងជាហ៊ានបន្ទាប់គឺយើងត្រូវស្រាយឆ្នប់នាំឲ្យវិញមានថាយើងត្រូវសន្មតថា Squid យើង Squid Cauchy ហើយយើងចង់ស្រាយ Squid ហ្នឹងគឺជា Squid រួមអញ្ចឹងមុនស្រាយយើងខ្ញុំដាក់ lemma មួយlemma អញ្ចឹងក្នុង lemma ហ្នឹងគឺវាជាចំណាប់ជា property មួយរបស់ Squid Cauchy អញ្ចឹង lemma ហ្នឹងគេនិយាយថាបើសិនជា an របស់យើងជា Squid Cauchy នោះ an ហ្នឹងជា Squid ផ្ទាល់ bounded សម្រាប់ការស្រាយ
ស្រ័យហ្នឹងគឺវាស្តីគ្នាជាមួយនឹងការស្រ័យ switch រួមជា switch ទាល់ដែរគឺយើងប្រើអឺដំណោះស្រាយគឺដូចគ្នាអូខេមានថាយើងបំបែកតួ switch របស់យើងជាពីរផ្នែកផ្នែកខាងស្ដាំដៃនេះរាប់ចាប់ពីតួណាមួយចឹងទៅរាប់ចាប់ពីតួ n ធំណាមួយទៅហើយយើងស្រ័យថាតួហ្នឹងវាទាល់ហើយដល់ពេលសល់ប្រហែលសល់ប្រហែលខាងក្រោមនេះគឺវា finite ទេចឹងយើងអាចរើបានគោលលើរបស់វាទេចឹងបើសិនជាអានេះ finite sorry បើសិនជានេះទាល់ហើយនេះ finite ចឹងយើងអាចរើបានគោលលើរបស់វាបានហើយចឹងគណិតការស្រ័យគឺបែបហ្នឹងចឹងស្រ័យគឺយើងប្រើយមន័យរបស់Cauchy ចឹង Cauchy គឺតាមយមន័យរបស់វានេះតួរបស់វានៅគៀកគ្នាចាប់ពីតួណាមួយទៅហើយយើងចង់ឲ្យវាតូចដកគ្នាតូចប៉ុន្មានក៏បានតាមចិត្តចង់អូខេគ្រប់ epsilon ចឹងឡើយនេះយើងឲ្យepsilon ស្មើលេខជាក់លាក់ណាមួយអូខេយើងឲ្យប៉ុន្មានក៏បានឲ្យ epsilon ស្មើ1 0.5 ស្មើ2ចឹងទៅចឹងដើម្បីឲ្យលេខវាមើលទៅស្រួលអ្នកគ្នាឲ្យ epsilon ហ្នឹងស្មើស្មើ1ចឹងទៅអូខេចឹងអ្នកគ្នាយក epsilon ស្មើ1ក្នុងយមន័យហ្នឹងចឹងapply យមន័យទៅយើងទាញបានចឹងយមន័យវិញវាមានតួមួយមាន n ដែលគ្រប់ n m ធំជាងតួហ្នឹងចាប់ពីតួហ្នឹងទៅ an ដក am របស់យើងវាតូចជាង epsilon តែក្នុងករណីនេះយើងស្មើ1ចឹងវាតូចជាង1អូខេចឹងជំរឿ m នេះគឺវាពិតគ្រប់ m មួយយើងចាប់ពី n ធំទៅចឹងក្នុងករណីនេះគឺយើងយក m ជាក់លាក់ណាមួយយើងយក m គឺស្មើនឹងតម្លៃ n ហ្នឹងមកអូខេចឹងនាំឲ្យthus therefore hence អូខេវាពាក្យតន័យវាតែមួយគាត់ថាយើងដូរគ្នាទៅកុំឲ្យវាជន់គ្នា hence គ្រប់ n ចាប់ពី n ធំហ្នឹងទៅ an ដកកន្លែង កន្លែងនេះ m មកយើងយកស្មើជាមួយ n ធំតូចជាង1អញ្ចឹងយើងទាញបានan របស់យើងវាយើងថាអានេះយើងប្រើវាសមភាពត្រីកោណនេះគ្នាវាតូចជាងស្មើ an ដក am sorry an ធំហើយបូកជាមួយនឹង an ធំហើយអានេះយើងដឹងថាវាតូចជាង1អូខេអញ្ចឹងពេលយើងដាក់ចូលគ្នាទៅវាតូចជាង1បូកជាមួយនឹងត្រីខាត់ an ធំហើយលេខខាងស្ដាំដៃនេះវាជាលេខថេរអូខេជាលេខថេរអញ្ចឹងមានថាចាប់ពីតួទី n ធំហ្នឹងទៅswitch របស់យើងគឺវាទាល់ដោយប៉ុណ្ណេះអូខេអញ្ចឹងដើម្បីសារ switch ហ្នឹងជា switch ទាល់អ្នកខ្ញុំគាត់ថាគោលលើរបស់ពួកដែលតូចជាង n ធំហ្នឹងទៅហើយយកវាទៅធ្វើ maximum ឬអានេះទៅយ៉ាងចង់ថាក្នុងចំណោមពីរហ្នឹងយ៉ាងណាធំជាងគេទៅអញ្ចឹងតម្លៃចេញមកហ្នឹងគឺវាគោលលើទាំងខាងធំជាង n និងខាងតូចជាង n ហ្នឹងអូខេអញ្ចឹងឡើយខ្ញុំផ្សេងយ៉ាងហ្មងណាគឺយើងតា m របស់យើងស្មើជាមួយនឹង maximum នៃតួនៅតូចជាង n ធំ a1 a2 n ធំដក1អូខេហើយតួចាប់ពី n ធំហ្នឹងទៅគឺយើងដឹងថាវាតូចជាងប៉ុណ្ណេះ1បូកជាមួយនឹង an ធំអញ្ចឹងហើយលេខទាំងអស់ហ្នឹងបើយើងរាប់ទៅវាមានតែ finite តួទេយើងរាប់មកទៅមានតែ n ធំតួទេអញ្ចឹងកាលណាវាមាន finite អញ្ចឹងយើងអាចរក maximum បានអូខេ maximum ចំណា maximum បានហ្នឹងថាវាជាលេខអញ្ចឹងហ្នឹងអញ្ចឹងយើងរើបានគោលលើរបស់ speed ហ្នឹងឯងអញ្ចឹងនោះ we obtain យើងបាន speed របស់យើងហ្នឹងវាតូចជាងស្មើ m គ្រប់ n ទាំងអស់អញ្ចឹងមកថា speed យើង speed ទាល់អូខេអញ្ចឹងសម្រាយ speed Cauchy speed ទាល់ហ្នឹងគឺប៉ុណ្ណឹងអូខេអញ្ចឹងអាហ្នឹងគឺ step ទី1តមកទៅយើងអាចស្រាយនេះទិសបទរបស់យើងបានហើយទិសបទយើងចង់ស្រាយថា speed Cauchy នាំឲ្យ speed នេះ speed រួមឥឡូវយើងស្រាយហ្នឹងអូខេអញ្ចឹងខ្ញុំសេ line នេះចុះ
ចឹងនេះយើងយើងមិនក៏ iPad មួយកាំងអូខេខ្ញុំអត់ដឹងណាកាំងអូខេលេងកាំងចឹងទៅអានវិញអូខេចឹងសម្រាប់វិញគឺយើងស្រាយថា Koshi នាំឲ្យ switch ហ្នឹងជា switch រួមអូខេចឹងយើងតាំង switch នឹង switch Koshi let an ហ្នឹងវា Koshi ចឹងយើងទៅផ្សាយមិញលើម៉ាមិញហ្នឹងគឺយើងទាញបាន switch an ហ្នឹងជា switch តល an តលអូខេ bounded អូខេយើងចង់ផ្សាយ switch ហ្នឹងរួមចឹងរួមគឺយើងត្រូវមាន candidate limit របស់វាចឹងសួរថា candidate limit របស់យើងគឺណាគេចឹងតែនេះគឺយើងប្រើទិសបត្តិមួយដែលយើងបានស្រាយនៅក្នុងមេរៀនកាលមុនswitch តលចឹងយើងដឹងថា switch តលមិនប្រកាសថា switch ហ្នឹងរួមទេក៏ប៉ុន្តែទិសបត្តិ Bolzano-Weierstrass និយាយថាបើសិនជា switch ហ្នឹងតលយើងអាចរកបាន switch រងនៅរួមចឹងឥឡូវនេះខ្ញុំសេបែបនេះតាម from Bolzano-Weierstrass theorem ចឹង Bolzano-Weierstrass ហ្នឹងខ្ញុំសេកាត់បែបដូចល្បីចឹងឲ្យវាខ្លីតាម Bolzano-Weierstrass យើងបាន switch យើងអាចរកបាន switch រងមួយរួមអូខេចឹង switch រងហ្នឹងឥឡូវ limit ហ្នឹងខ្ញុំតាំងនៅអក្សរ a ហើយ switch រងខ្ញុំតាំងនៅអក្សរ phi អូខេចឹង phi ហ្នឹងចឹងថាធម្មតាសភៅក្នុងសភៅចឹងគេចូលចិត្តសរសេរ phi សន្ទុះការហើយដល់ពេល a របស់យើង a សន្ទុះ n សន្ទុះការតែខ្ញុំវាអត់ចូលចិត្តសេចឹងដោយសារតែសន្ទុះវាច្រើនពេកចឹងខ្ញុំនឹងសេ n ការនេះដោយ phi ការវិញអូខេចឹងបើយើងគិតមើលទៅ phi វាជាអនុគមចេញពី n ទៅ n ហើយ phi ហ្នឹងវា strictly increasing ចឹងទៅមុខទៀតខ្ញុំលែងទៅសេអាហ្នឹងខ្ញុំដាក់ phi ចឹងទៅយើងដឹងថាវាកើនចឹងអូខេចឹងមាន a ហើយនឹងមាន phi ដែល a phi ចឹងខ្ញុំដាក់សន្ទុះការចុះ a phi ការហ្នឹងវារួមទៅរក a អានេះសន្ទុះរបស់យើងគឺសន្ទុះការចឹងការហ្នឹងនៅពេលដែលការកាត់ទៅដល់អូខេចឹងអានេះគឺលទ្ធផលមួយចឹងអានេះវាសារវាសំខាន់ចឹងខ្ញុំ highlight វាឡើយនេះក៏ចេញពណ៌នេះចឹងអូខេចឹងឥឡូវយើងមាន candidate ដែរនេះយើងមាន candidate limit ហ្នឹងហើយមែនទេវាសំតែអញ្ចឹងមែនអ្នកគ្នាមើល switch Cauchy មានថា switch ហ្នឹងតួវានៅគៀកគ្នានៅពេលដែលសន្ទុះកាន់តែធំចឹងមានថាឥឡូវខ្ញុំគូបែបនេះចុះអានេះគឺ switch Cauchy របស់យើងហ្នឹងចាប់ពីតួមួយទៅតម្លៃនៃ switch ហ្នឹងវានៅគៀកគ្នាគៀកប្រវែង epsilon ហ្នឹងទៅអូខេហើយនេះអា phi ការនេះវាមិនមែនរាប់គ្រប់ចំណាគ្រប់សន្ទុះហ្មងវាចំណា phi ការវាជា switch អញ្ចឹងទៅសន្ទុះវាអាចម្លងអញ្ចឹងអា phi ការហ្នឹងខ្ញុំគូសវាពណ៌ក្រហមចឹងយើងដឹងថា phi ការហ្នឹងវារួមទៅរក a អញ្ចឹងអាពណ៌ក្រហមនេះវារួមទៅរក a ហើយដោយសារតែ switch របស់យើង switch Cauchy ចឹងអាពណ៌ខ្មៅនេះវានៅគៀកអាពណ៌ក្រហមហ្នឹងដែរចឹងបើយើងគិតមើលទៅអាពីរហ្នឹងមកចូលគ្នាទៅយើងឃើញថាទាំងពណ៌ខ្មៅទាំងពណ៌ក្រហមហ្នឹងវាសមតែគៀកគ្នាទៅរក a នេះគ្នាចឹងមានថា switch របស់យើងណាដាក់ switch ដើមរបស់យើងណាវាសមរួមទៅរក a ដែរចឹងអាហ្នឹងគឺយើងមើលតាមរូបទៅគឺយើងមានគណិតចឹងយើងស្រាយលក្ខណៈហ្នឹងឲ្យវាជាក់លាក់ចឹង rigorous អូខេចឹងដំបូងគឺយើងត្រូវយើងប្រើយមន័យ switch Cauchy សិនដោយសារតែហ្នឹងជារបស់យើងមានចឹង switch Cauchy មានថាយើងអាចឲ្យតួរបស់ switch ហ្នឹងវានៅគៀកតាមចិត្តចង់ចឹងកន្លែងនេះយើងឲ្យវាតូចជាង epsilon ហ្នឹងទៅចឹងយើងត្រូវ fix epsilon សិនfix epsilon ធំជាង0ចឹងតាមចំណី Cauchy អានេះគឺ an របស់យើងគឺជា switch Cauchy អូខេ an Cauchy មានន័យថាមាន n នេះ
nhưng cô viên là cọ nhưng xây viên là cọ thì có mọi việc chọn này mà nó miền ấn đào group ấn ấm group dần tua đại thông chuyện ấn đó a ấn độ a ấm này cái việc tổ chuyện epsilon ok epsilon nhưng khi sẽ epsilon sẽ là vì epsilon được pi chẳng vừa là dừng giờ nó buộc châu khi chẳng ta nhưng mạch hóa thì còn là trên mình còn thấy thế nào ok tóm một tí cái dân pra nè là bao một tí để dân miến cứ sphere một giống room từ a là p đại k bao giống như cả là thống chẳng hạn như cái dân pra a phi cá room từ a chẳng tam dùng này sphere room mình tới miến sừng tua muối sừng tua nó cái nhâm tam để so nhâm tam để so k thông hay nhâm đại k thông zero vậy vừa thà so k thông nó tí tiết kỳ nhom pra so k thông nè cái chẳng miền k thông zero nữa đại group sừng tua chapi k thông zero nữa những tụi bán suite bồi dưỡng chứ suite bồi dưỡngคือ suite a phi ok a phi cả tụi nó độ cho mùi này a phải thay vì room từ a nhưng ai biết tôi tam chất chồng chân những đã áp sẵn tới áp okต่อมาเนี่ยคือตัวมือจะcái lại chỉ mới nói anh ấy sinh tua từ bốn cáiคือsinh tua phi k zero chân phi k zero nó là những đã anh mỗi cái này phi k zero vì ai nơi mình phi ca giống vì ai nơi khang một anh ok vì ai tôi chừng anh chẳng phải là phi ca giống vậy nơi cái này nè hay là pe phi ca giống là sai vị trí subsequent cho nhóm cô việc bảo hôm cho hay tao nói là pe phi ca giống bộ vì ai nơi cái này tá đôi xa ta phi nó vị trí nó cũng can chẳng miền tha pe này cái này ca nó vì can là thông tới vì cũng tự miềnពេលណាមួយទៅវានៅធំជាង n នេះវិញអូខេអញ្ចឹងសន្ទុះដែលធ្វើឲ្យ phi នឹងវាធំជាង n ហ្នឹងខ្ញុំតាំងអាហ្នឹងដោយអក្សរការធំនេះអូខេហើយហ្នឹងវាមានដោយសារតែ phi ជានៅកំកានហើយវាអត់តទេដោយសារតែ phi នឹងវា n ទៅ n ហើយវា strictly increasing អញ្ចឹងវាចឹងហើយណាវាថែមមួយរហូតអញ្ចឹងទៅវាអត់តទេវាហ្នឹងហើយវាអត់តទេអញ្ចឹងតែយើងគង់តែអាចរកបានការមួយដែលធំជាង n ហ្នឹងឯងok chắc là nó cái vậy chứ người chẳng thà đảo ấy phi bồi dưỡng vì strictly increasing miến k muối chẳng k nó cứ thông trên k zero ok thông trên k zero bây giờ việc tàu chiến công việc ấy là giờ đã thông trên môn thế ok nhưng rồi là thông chiến đấy vì thông chiến này thì thông chiến ca rồi đó đá phi này ca nó cứ thông chiến nhưng trong việc thông chiến anh thông bị thông chiến smart đang việc ở đây thông chiến anh ok hết power thì dân thua việc thông chiến anh cứ design dân chọn thua này dân chọn ao nhưng thua parcel này họ chọn việc tu tam chất chọn trên về tu nữa nhưng thua approximation trên thua approximation cái dân pra vi sản việt tây cáo là bây priệp thiệp bía cho mùi năng tua mùi xanh tiền trên tua mùi xanh tiền cứ tua lại nè phi ca thông nè ok ở đây dân tây pra cho bạn ta ăn sản tua ăn bởi những rộp chạp pi nào tới chân lại này ăn tôi bởi những cái dân rộp chạp pi ăn thông tới chân lại này dân thế ok for ăn thông chừng mà ăn thông tới giờ năng độ khi tới với tôi trên smart Ấn Độ chứng tham thôi biết cho mùi năng túa phi cả ok rồi bột cho mùi nó chắc anh ấy nhưng mà tại khả năng hỏi phi cả độ ok đấy này khi mà tua từ bồn trong tua từ bồn này cứ sừng tua Ấn hay cứ sừng tua phi cả hay những đáng ấy thà phi ca bởi những cứ thông chuyện Ấn thống nhé hay anh tôi bởi những có thông chuyện anh thông này chẳng tôi biết nó sẽ thông chuyện anh thông chẳng tam wisma pia và spicochi này cho nên chúng tôi là đã wisma 50 mùi rồi em đã thay tp cho chẳng tam wisma 50 mùi á cứ tại lại pin nó đỏ cái cái từ tổ chuyện epsilon chẳng anh ấy tam wisma 50 mùi vì tới tổ chuyện epsilon ok hay là pia này mình sừng tôi phi k hay độ cho nên cứ vi phạm hiệp TP
ចឹងយើងសាកមើលវា apply បានអត់ phi ការរបស់យើងគឺអ្វីដែលសំខាន់គឺការរបស់យើងនេះវាធំជាងការ0អញ្ចឹងឲ្យតែរបស់ធំជាងការ0វាផ្ទៀងផ្ទាត់វិសមភាពទី2ហ្នឹងហើយអញ្ចឹងមានថាពីយើងដកគ្នាអញ្ចឹងទៅវាតូចជាង epsilon អូខេចឹងហ្នឹងក៏តូចជាង epsilon ដែរអញ្ចឹងអាហ្នឹងគឺវិសមភាពទី2អញ្ចឹងបូកចូលគ្នាទៅគឺឃើញ2 epsilon ហើយហ្នឹងចេញមកយើងឃើញថាយើងយក an ដកជាមួយនឹងតម្លៃលេខថេរហ្នឹងទៅគឺវាតូចជាង epsilon ឬមួយក៏2 epsilon ហ្នឹងវាដូចគ្នាវាគាត់ខុសគ្នាតាមមេគុណថេរទេបើសិនជាអ្នកគ្នាចង់បំបត្តិមេគុណថេរហ្នឹងកន្លែងអ្នកគ្នាមាន epsilon នេះអ្នកគ្នាដូរទៅជា epsilon លើ2ទៅហើយដល់ពេលអ្នកគ្នាបូកចូលគ្នាទៅវាចេញតែ epsilon ទេកុំតែកន្លែងហ្នឹងវាអ្នកគ្នាមិនចាំបាច់ខ្វល់នឹងក៏បានដែរព្រោះថាវាជាមេគុណថេរអញ្ចឹងបានមកចឹងឥឡូវខ្ញុំមើលនេះឡើងវិញហេតុអីបានវាស្រ័យថា n របស់យើងវារួមទៅ a អ្នកគ្នាមើលនេះគ្រប់ epsilon យើងអាចរើបាន n ដែលគ្រប់សន្ទុះធំជាង n ហ្នឹងយើងយក a ហ្នឹងទៅដកជាមួយនឹងយើងយក speed ហ្នឹងដកជាមួយ a ទៅគឺវាចុងក្រោយគឺវាតូចជាង epsilon ឬមួយក៏2 epsilon ហ្នឹងហើយតម្លៃលេខថេរ a ហ្នឹងគឺយើងមានហើយនេះ a ទូចហ្នឹងគឺជា limit របស់ speed រងនេះអូខេអញ្ចឹងយើងស្រាយបានហ្នឹងយើងស្រាយបានថាtherefore speed a n របស់យើងគឺវារួមទៅ a អញ្ចឹងស្រាយបានមកអញ្ចឹង speed a n ដំបូងគឺជា speed Cauchy ឥឡូវយើងស្រាយបានថា speed ហ្នឹងគឺជា speed រួមហើយ limit របស់វាគឺនេះអញ្ចឹងសម្រាប់វិញគឺចាប់តំណែងអូខេអញ្ចឹងមុននឹងបញ្ចប់វីដេអូខ្ញុំចង់ recap សម្រាប់ហ្នឹងសិន recap អញ្ចឹងសម្រាប់ហ្នឹងឈុតនាំឲ្យមិញអាចឆ្នប់មកវិញស្រួលទេតែឆ្លងនាំឲ្យបើយើងចាប់តាមពី Cauchy ទៅអញ្ចឹងយើងត្រូវដំបូងយើងត្រូវស្រាយថា speed Cauchy ហ្នឹងគឺជា speed តលអញ្ចឹង speed តលហ្នឹងគឺយើងសម្រាប់ហ្នឹងគឺស្រដៀងជាមួយនឹង speed រួម speed តលដែរអាហ្នឹងអត់អីទេបន្ទាប់ពីអ្នកគ្នាមាន speed តលហើយអ្នកគ្នាប្រើទិសបទមួយទៀតគឺ Bolzano-Weierstrass Bolzano-Weierstrass និយាយថាបើសិនជាមាន speed តលយើងអាចរកបាន speed រងរួមអញ្ចឹងថាមានphi ការហ្នឹងវារួមទៅណាមួយជាហ៊ានបន្ទាប់ទៀតអ្នកគ្នាត្រូវស្រាយថាអ្នកគ្នាត្រូវប្រើយមន័យរបស់ speed Cauchy definition of Cauchy អ្នកគ្នាត្រូវស្រាយថា a ហ្នឹងវារួមទៅ a អូខេហើយប្រើនេះហើយនឹងយមន័យដល់ Cauchy ទៅអ្នកគ្នាស្រាយនេះបានហើយអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងគឺសម្រាប់របស់ទិសបទយើងហ្នឹង speed Cauchy ជា speed រួមសាក់មួគ្នាពីហ្នឹងអញ្ចឹងវីដេអូក្រោយគឺយើងនឹងចូលមានបន្ទាប់អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងឯង See you next time bye bye